ជុងលឆ្នាំទី7ថ្ងៃទី17កើតខែ8ឆឹងចឹងហើដឹកនាំក្បួនទូករាជការចតនៅតំបន់មាត់សមុទ្ររាជការម៉ាន់លឹស្ដេចម៉ាន់លឹក៏ហៅចូលគាត់ក៏បានយកមាសប្រាក់កែវកងស្រស់ស្អាតដែលមានតម្លៃច្រើនមកថ្វាយរំពេចនោះស្រាប់តែមានផ្គររន្ទះដល់ពេលនោះក៏បើកភ្នែកឡើងពួកគេដូចជាធ្លាក់នៅក្នុងពពកនៅមិនឆ្ងាយពីភ្នែករបស់ពួកគេគឺពោពេញទៅដោយភ្នំមាសភ្នំប្រាក់មានពីសពេញដីផ្គររន្ទះមកបន្តគ្នាទិដ្ឋភាពចម្លែកនៅចំពោះមុខបានរលីងបាត់ទៅមនុស្សទាំងអស់នៅក្នុងសំពៅសង្ស័យថាអ្វីដែលបានឃើញគឺជារូបភាពបំផន់ភ្នែកទូស្អីលោកចាស់សាច់បងខាងជួបភ្នែកយូរហើយបងរនៅរាជធានីបានល្អណាស់ខ្ញុំមើលមើលបងប្អូនណាចូលរាជធានីលើកនេះមិនឲ្យដូចការពេលលើកមុនទេណាដើរបកករឿងគ្រប់ទីកន្លែងគឺត្រូវចេះអត់ធ្មត់នៅសុកសុំក៏ទៅបាយគ្នាវាមិនកើតនោះទេខ្ញុំធ្វើនេះមិនហាមថាបាយគ្នាទេគឺជាអំពើសច្ចៈធម៌ណាស់តើចូលទៅក្នុងទៅអើយអូអស់ខ្លាំងណាស់ជួយបងប្អូនកូនប្រសាកូនប្រសាតែបានសក់ចត់ណាសេះបងបងធ្វើអីហ្នឹងខាប់ជួយរៀបរៀងក្តារមិឈុំនៅខាងមុខអេសេះច្បងសេះច្បងឈប់សិនឈប់អ្នកទាំងអស់គ្នាមនុស្សដែលនៅខាងក្នុងមិនទាន់ស្លាប់ទេហេតុអីក៏ដាក់មនុស្សចូលទៅខាងក្នុងនឹងអញ្ចឹងលោកនិយាយស្អីនឹងមនុស្សបានស្លាប់បាត់ទៅហើយឆាប់បើក្តារមិឈុំឲ្យខ្ញុំមើលទៅអេដេកបើក្តារមិឈុំស្អីមនុស្សស្លាប់បាត់ទៅហើយបើក្តារមិឈុំស្អីកុំឲ្យទីនេះលេងសើចជាមួយពួកជើងណាលោកចេញទៅពួកលោកស្លាប់អារម្មណ៍តិចតែសេះច្បងខ្ញុំមានវិជ្ជាប៉ែខ្លាំងប្រកាណាអ្វីដែលគាត់និយាយច្បាស់ជាមិនខុសពួកលោកបើក្តារមិឈុំតែថាមិនទាំងអាចជួយបានសូមសួរលោកមនុស្សដេកនៅខាងក្នុងនឹងគឺជាស្ត្រីដែលមានផ្ទៃពោះចិត្តសម្រាប់កូនមែនទេមិនក៏គេដឹងអញ្ចឹងអញ្ចឹងអ្វីដែលគេនិយាយគឺច្បាស់ជាមានហេតុផលឆាប់បើក្តារមិឈុំទៅប្រពន្ធលោកមានរឿងអីកើតឡើងទៅខ្ញុំប្រកែកគ្នាជាមួយនឹងគេច្រានគេថ្នមថ្នមបន្តិចក៏បុកត្រូវវត្ថុរឹងដាច់ខ្យល់ស្លាប់តែម្ដងគឺខ្ញុំជាឃាតករខ្ញុំអាចសង្គ្រោះគេបានអេអេយ៉ាងម៉េចនេះលោកគ្រូពេទ្យលោកពិតជាអាចជួយប្រពន្ធខ្ញុំបានមែនទេថយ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 ឯណាទៅដាំឈូនណាគេសាយចេញ
សូមលោកម្ចាស់ចាំមកផ្លែនខ្ញុំជាគ្រូពេទ្យខ្ញុំកំពុងសង្គ្រោះមនុស្សតែចេញត្រង់ចាំមកផ្ទះតាមយ៉ាងម៉េចជីវិតមនុស្សសំខាន់ណាស់ចេញថយចេញថយចេញថយកុំអីថយចេញកុំអីឈប់សិនខានជួបគ្នាយូរហើយសើបអនឡងលោកធ្វើជាមន្ត្រីហើយលោកចង់រារាំងពួកយើងជាមនុស្សហេសើបអនមិនឲ្យប្រហើនទេណាខ្ញុំប្រហែលត្រង់ណាស់តែលោកបងលីជួយមនុស្សសំខាន់ជាងអង្គលំចាស់ពីរទាំងអស់គ្នាក៏មើលអីក៏មើលអីហើយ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 ចេញដឹងខ្លួនហើយអូអត់ដឹងខ្លួនអូយដឹងហើយហើយប្រពន្ធសឹកឡើយប្រពន្ធសឹកលូតលុះគ្នាជាមួយនឹងលោកកំហឹងច្រើនចូលបេះដូងគឺបណ្ដាលឲ្យទៅរត់ដល់នៅក្នុងផ្ទៃឈឺចាប់បេះដូងគឺទើបបណ្ដាលថប់ដង្ហើមស្លប់ខ្ញុំចាក់មជ្ឈលរួចហើយគឺប្រកាសជាដឹងខ្លួនឡើងវិញអរគុណហើយគ្រូពេទ្យទេវតាសូមសួរថាលោកមានឈ្មោះអ្វីដែរទៅគាត់ឈ្មោះថាលីស៊ីចិនលោកចាំទុកទៅអរគុណហើយគ្រូពេទ្យលីប្រពន្ធលោកជឿសម្រាប់កូនហើយណាឆាប់ត្រឡប់ទៅផ្ទះវិញទៅអរគុណហើយអោះទៅវិញតោះទៅវិញសិនបងប៉ាត់ចប៉ាកែមែនបែបនេះក៏អាចដឹងបានដែរលោកបងលីមនុស្សស្លាប់ហើយធ្វើរួលឡើងវិញបានមិនធម្មតានោះទេលោកម្ចាស់លីសរសើរពេកហើយលោកបងលីស្អីទៅសេះច្បាស់ខ្លាប់ជួយជីវិតលោកលោកគាត់ទៅហៅគាត់ថាអ្នកមានគុណខ្ញុំមានកាងីជាប់ខ្លួនលើក្រៅជួបគ្នាមិនមកដកអកតមរបស់គេនោះចុះចរិតរបស់ឯងនេះមុននៅក្រោយគង់តែបកករឿងទៀតទេមិននឹងអាចតែដែរតែខ្ញុំឃ្លានហើយសពអូនជើញជារាជវង្សានុវង្សមែនធ្វើឲ្យខ្ញុំភ្លឺផ្លែខ្លាំងណាស់ឆ្នាំមួយចំនួនដល់នៅទីនេះគឺកម្រមានណាបងធ្វើជាពេទ្យច្រើនឆ្នាំហើយក៏មិនធ្លាប់ឃើញសិស្សប្អូនឲ្យឯងមើលរបស់ម្យ៉ាងចុះការឈូកតកដល់នៅទីនសាននេះគឺជាការឈូកតកដល់មកពីទីនសាននោះហ៎នេះគឺសានឈីសានជីគឺជាថ្នាំកម្លាយរបស់អ៊ីណានមានពេលដំណាំថាវាមានកម្លាំងជាងមេតាទៀតមិនខុសទេវាបានមកដល់មិនងាយនោះទេយកមកបិទនៅខាងក្រៅគឺអាចខាត់ឈាមបំបត្តិការឈឺចាប់គឺសម្រាប់ព្យាបាលរបួសដល់កងទ័ពហើយផឹកថ្នាំបំបត្តិកកឈាមទៀតព្យាបាលរបួសក្រំក្នុងសម្រាប់អ្នកអង្គម្ចាស់កងពិតជាមានប្រាក់ច្រើនមែនសាច់បងមនុស្សបងនេះមិនឆុងតាំងអ្នកមានអំណាចតាំងពីដើមមកហេតុអីលើកនេះប្រមកសម្រាប់អ្នកអង្គម្ចាស់សើបអូនការងារមិនបាញ់ចែកថ្លៃថោកទេគ្រប់ទួនទីគឺបានហើយគឺដូចជាឆ្នាំនេះអញ្ចឹងយិនសិនពាន់ឆ្នាំគឺជាឆ្នាំសបក្រួយស្មៅក្រៀមក៏អាចធ្វើជាឆ្នាំបានមែនហើយសាច់ច្បាស់និយាយត្រូវណាស់ធ្វ
ថ្ងៃនេះសិស្សច្បងគឺយកសានឈីនីនេះមកធ្វើជាស៊ុបមាន់ជប់លៀងទទួលអីចឹងអរគុណសិស្សច្បងអ្នកស្ដាប់ឮមានចំណែកលោកបងចឹងលោកបងលីម្នាក់នេះគឺអោះសិស្សប្អូនរបស់ខ្ញុំសិស្សប្អូនឆាប់គោរពលោកគ្រូទៅខ្ញុំគោរពលោកបងចៃសូមគោរពអ្នកនាងឡឈុយណាមិនគេអពិលមកយាមទៀតគឺអាចហូបបានហើយអរគុណសិស្សច្បងអរគុណលោកបងចៃមើលទៅទម្រង់មុខរបស់អ្នកទាំងពីរផ្ងាគឺទូលាយភាកច្រើនគឺជាមនុស្សដែលមានចិត្តទូលាយហើយក្លាហានខ្លាំងណាស់វាឈឹងបានជាមានមនុស្សចេតនាល្អយ៉ាងនេះបងចេះបងចេះទៅទីទៀតអីលោកបងចឹងមានឈ្មោះក្រៅហៅថាគ្រូទីទេវតាលោកបងលីបើមានសច្ចៈធំធេងគឺណែម្លាក់បាំងទេខ្ញុំមានបំណងប្រាថ្នាមួយមនុស្សក្នុងលោកគឺមិនសូវស្គាល់ច្បាស់ចំពោះឋានហើយសិភៅឋានដែលចំនួនមុនបានបន្សល់ទុកឲ្យភាកច្រើនក៏បាក់បែកអស់ទៅហើយបណ្ដាលឲ្យមនុស្សយល់ច្រឡំចង់ប្រើប្រាស់ធនធានរបស់សំណាក់អ្នកអង្គម្ចាស់អានសិភៅឋានក្នុងលោកនេះបន្ទាប់មកសរសេរជាក្បួនតម្រាអញ្ចឹងបានជាបងចង់មកសំណាក់អ្នកអង្គម្ចាស់លោកបងលីមានសច្ចៈធំធេងសូមសរសើរយល់ឲ្យខ្ញុំជួយទូទាយឲ្យលោកបានម្ដងទេចុះមើលថាតើថ្ងៃក្រោយបានសម្រេចសច្ចៈអ្វីដែរទៅទេខ្ញុំមិនចង់បានគេឈ្មោះអ្វីនោះទេយល់អជួយទូទាយពីអនាគតឲ្យសិស្សប្អូនខ្ញុំគេដូចជាសេះដដឹងអំពីបង្ហៀសត្វស្វាដែលឡើងលើដើមឈើយ៉ាងល្អសេះច្បងទទួលបញ្ជាទទួលបញ្ជានេះគឺជាក្បួនធ្វើដំណើរមួយប្អូនស្រីឡក្នុងរយៈពេលខ្លីតើចង់ចេញទៅផ្លូវឆ្ងាយមែនទេលោកបងចៅបងប៉ាជាទីឆាត់មែនពេលមកសួរសុកទុកសេះច្បងហើយខ្ញុំត្រូវចេញទៅសមុទ្រជាមួយនឹងសំពៅឈ្មោះសិស្សប្អូនច្រើនឆ្នាំយ៉ាងនេះហើយឯងមិនដែលប្រែប្រួលសោះមិនដឹងអាចប្រែប្រួលទេកាលពីច្រើនឆ្នាំមុនធ្លាប់តាមសាន់ប៉ៅកុងតើកន្លែងជាច្រើនខ្ញុំចង់ទៅមើលវត្ថុសត្វចម្លែករុក្ខជាតិចម្លែកមានដំរីសសត្វតោឈីលីងឬថាជនជាតិហ្វាំងនៅទីនោះសត្វតែប្រាចានធំអត់រូបាយយកដៃចាប់អាហារនៅមានទីផ្ទះនៅទីនោះក៏ខុសគ្នាពីមហាមេញយើងឆ្ងាយណាស់ដែរសិស្សប្អូនរបស់ខ្ញុំនេះស្ដាប់រឿងនិទានរបស់ប៉ៅកុងតាំងពីតូចមកម្លេះឆ្លក់ពងពេងអស់ហើយប្អូនស្រីឡធ្វើដំណើរទៅផ្លូវឆ្ងាយលึกនេះគឺច្បាស់ជាមានឧបសគ្គហើយនឹងមានគ្រោះថ្នាក់ទៀតផងគ្រោះថ្នាក់សិស្សប្អូនមិនមែនជាប្រភ្នូល្អទេសិស្សច្បងខ្ញុំមិនជាមនុស្សទន់ខ្សោយទេមនុស្សហាត់ក្បាច់គុណចាំបាច់ខ្លាចគ្រោះថ្នាក់ធ្វើអីទៅអញ្ចឹងចុះខ្ញុំមានបន្តោងយុគមួយដើមឡើយគិតថាយកទៅអរគុណលោកបងលីពេលនេះជូនដល់សិស្សប្អូនឡសង្ឃឹមថាអាចថែរក្សានាងបានទៅចុះនេះមិនសមទេមិនហើយមើលតែនេះគឺជារបស់ដែលមានតម្លៃខ្ញុំមិនអាចទទួលបានទេក៏មិនមែនជារបស់ដែលមានតម្លៃអ្វីដែរតែប្រវត្តិរបស់មួយនេះគឺមិនធម្មតាទេឮថាជាដង្វាយដែលសានប៉ៅកុងយកមកពីនាយសមុទ្រក៏មិនដឹងថាយ៉ាងម៉េចក៏រស័តអណ្ដែតនៅខាងក្រៅទៅលោកបងចៃបងនិយាយថានេះគឺជាក្បួនទុករបស់សានប៉ៅកុងយកមកវិញណាបងឲ្យវាមកខ្ញុំអញ្ចឹងខ្ញុំគួរសមទេសិស្សប្អូនអញពុតជាយូរវិញនៅសានប៉ៅកុងមែនលោកម្ចាស់ពីលោកគ្រូពេទ្យលីងពេលនេះប្រអងហាត់លោកចូលគង់ខ្ញុំនៅទៅព្រាមមិញអីឲ្យរងចាំទីនេះណា
មើលចក្រានភ្លើងផងអឺអញ្ចឹងខ្ញុំលាសិនហើយអ្នកអង្គម្ចាស់ទូបង្គំថ្វាយបង្គំអ្នកអង្គម្ចាស់លោកអាម៉ាត់លោកគ្រូប៉េលីក្នុងរាជវាំងមានរឿងធំសង្ឃឹមថាលោកគ្រូប៉េតចេញមកជួយទៅចោះដើម្បីកុំឲ្យមានបញ្ហាទៀតអីមិនហ៊ានទេសូមអ្នកអង្គម្ចាស់មានបន្ទូលចុះត្រីម្នាក់នេះគឺយ៉ាងសានអ្នកសាក់មហូបក្នុងវាំងថ្ងៃនេះក្រោយពេលដែលសាកកាយារួចហើយស្រាប់តែបែកពពុះមាត់សន្លប់មិនដឹងខ្លួនសូមលោកគ្រូប៉ែតពិនិត្យមើលអាការៈតើគេត្រូវពឹសអ្វីទៅលោកគ្រូប៉ែលីរឿងនេះគឺសំខាន់ណាស់សង្ឃឹមថាលោកជួយដោះស្រាយដោយមាត់ឆាប់ទៅចុះណាកុំឲ្យយើងអស់សង្ឃឹមទូបង្គំច្បាស់ជាព្យាបាលឲ្យអស់ពីសមត្ថភាពពីចឹងនោមចាលោកមែនលោកជួយដល់លោកគ្រូប៉ែលីទៅក្រទូងដល់ស្រ័យដំណត់ចត់ទៅបើជាឲ្យលីស៊ីចិននឹងជួបនឹងរឿងល្អបែបនេះគេមានមុខមាត់ហើយមិនប្រកាសទេម្នាក់សម្លាប់មនុស្សងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានគ្រប់ទូច្រើនប្រភេទទៀតនៅចាំមិនទៀតតំណែងតំណងមកលេខទូរស័ព្ទ023 88 123 123 016 865 101ទូរទស្សន៍ Digital Exite សេវាឈានមុខគេនៅកម្ពុជាម្នាក់ជួយមនុស្សម្នាក់ខ្លាំងដូចជាខ្យល់ចិត្តមិននឹងណោម្នាក់ខ្សោយដូចជាទឹកបើជាអាចបំផ្លាញទំនុកបានពេលនេះមនុស្ស4នាក់នេះនៅជុំគ្នាហើយច្បាស់ជាមាននិស័យមួយដែលអាចកាត់មិនដាច់មិនដឹងថាជាលៀបឬក៏គ្រោះនោះទីលំចាស់លំចាស់សាលាខាក្រោមមានភ្លើងឆេះឆាប់ទៅជួយពន្លត់ភ្លើងសិនទៅច្បាស់តាមទៅលុតភ្លើងច្បាស់ចាំបានចាំបានជួយពន្លត់ភ្លើងចាំបានលីលើងចាំបានយកទៅមកជួយពន្លត់ភ្លើងយកទៅបោលុតឡើងយកទៅមកអលុតច្បាស Jet technique. But
បំបាយគ្នាទៅបាទសាច់បងអត់អីក៏អីល្ងងយ៉ាងនេះសំណងអត់ដល់បងអស់សានឈីមកខ្ញុំសំតោផងត្រាំបន្តិចទេអូយសំតោសាច់បងត្រាំបន្តិចទេទីនេះកំបញ្ចេញសម្លេងអសោះដឹងទេសុខអូនប្រយ័ត្នផុនណាមនុស្សលោកនេះឈួតលីលីសាច់បងមិនគន់ជួយជីវិតលោកលោកបាច់ជាធ្វើបែបនេះចំពោះគាត់អលីសិឈិនប្រកុលផែនទីលាក់កំណប់នោះឲ្យគេទៅប្រកាសចលែងអីបងយ៉ាងសានមិនអាចដឹងពីផែនទីលាក់កំណប់អីទៅលោកក៏មួតបង្កាច់មនុស្សល្អអីបើលោកនៅចាំពាក្យសម្បត្តិដែលលោកធ្លាប់សម្បត្តិបានគឺដល់លែងពីយើងទៅខ្ញុំមានការងារជាប់ខ្លួនសុំទោសខ្ញុំមិនអាចធ្វើបានទេល្អអញ្ចឹងក៏បន្តថាខ្ញុំគ្មានធម៌មិនទេនៅទីនេះមានខ្សែកខ្ទឹមសអាកាមីហើយនឹងញញួរឈើពួកយើងបានត្រៀមលក្ខណៈរួចទៅហើយមើលតើយប់នេះអាចកត់ថានៅមានទៀតណាអាវុធដែលអស់ចាជាងគេបង្ហោះរបស់ពួកយើងគឺឈាមឆ្កែដែលកក់យកមកតាមអ៊ីនធឺណិតនេះទៀតមិនមែនជាថ្នាំលាបធម្មតាទេគឺវាមានមុខងារពិសេសទាំងអស់គ្នាមើលចុះHey!
ួកឯងចេញណាស់ឯងដឹងថាលោកឈ្មោះអង្គរអាវមាសតើជាទូធ្ងន់ប៉ុណ្ណាដែរទេនេះជាទីណាទេអានសាច់បងខ្ញុំខ្ញុំមិនដឹងទេពេលចឹងលោកសម្លាប់សាច់បងខ្ញុំខ្ញុំអត់មានទេលោកប្រឡាក់ឈាមពេញខ្លួនណាស់ហើយនិយាយថាលោកគ្មានទៀតណាខ្ញុំចង់សងសឹកអសាច់បងខ្ញុំឆាប់ផុតហេតុអីកម្លាំងធាររបស់ខ្ញុំបាត់បង់អស់ពេលកដានចឹងនេះពួកឯងធ្វើស្អីហ្នឹងពួកឯងស្រូបយកកម្លាំងធាររបស់ខ្ញុំឆាប់ភ្លាមទៅចឹងណែណែលោកកំតៃសាច់ច្បងខ្ញុំនៅឯណាតៃហើយបានជានាមសួរប៉ាពួតរបស់នេះទេខ្ញុំប្រាប់ហើយថាខ្ញុំស្គាល់ពួកគេទេចាហើយបានជាលួចឆ្មក់ចុះខ្ញុំមិនដឹងតែប្រកាសជាធ្វើអង្គរអាមេប៉ាប៉ាគេច្រានហើយនេះជាពិភពណាទៅហើយបានជាចម្លែកយ៉ាងនេះចឹងពួកយើងមិនអត់ខាន់រកហើយទេដឹងពួកយើងស្លាប់ហើយឯងចាំមកជាទីនេះក្តៅយ៉ាងនេះលោកវៃនេះធ្វើស្លាប់ហើយតែអ្នកណាធ្វើបានអ្នកណាទៅខ្ញុំបានចំណាយពេលពលីអរិយាពេល4ឆ្នាំហើយឡើងធ្វើជាមេកងអង្គរអាមាសខ្ញុំបានយកលុយម្ចាស់ឆុងអាងធ្វើជាពុកគេទើបទៅឲ្យខ្ញុំផ្ទះក្នុងតែប៉ុណ្ណោះខ្ញុំមិនទៅបាននៅផងហេតុអីបានជានិយាយអញ្ចឹងនាងគឺបំផ្លាញអនាគតរបស់ខ្ញុំអស់ហើយហេតុអីណាសួរទៀតអញ្ចឹងហេតុអីលោកមិនគោរពពាក្យសន្យាហេតុអីចង់សម្លាប់ជនស្រុកចឹងហេតុអីចង់សម្លាប់សាច់ច្បាស់របស់យ៉ាសាន់អញ្ចឹងខ្ញុំមិនតាមអន្តរលោកនោះទេត
្រូវទេវតាចាត់ការឲ្យអុកខ្ញុំដល់គ្មានកំហុសមួយសាប់ម្ដងទៀតខ្ញុំមិនធ្វើបាបលីសឹកចិននោះទេខ្ញុំសូមស្បល់ខ្ញុំមិនធ្វើបាបគេនោះទេមិនចឹងទេខ្ញុំនឹងស្លាប់យ៉ាងវេទនាស្លាប់បាត់ហើយនេះខ្ញុំស្បល់ម្ដងទៀតបាទខ្ញុំធ្វើបាបស៊ីចិនមែននោះឥឡូវនេះខ្ញុំនឹងទម្លាក់ចូលទៅក្នុងឋានរូត18ជាន់ត្រកកណ្ដំតឋាននរោ18ជាន់មែននេះខ្ញុំជាមេកងអង្គរាអៅមាសរបស់រាជការមហាមេងជាលំចាស់ពីឆឹងលោកចង់នាំខ្ញុំទៅកន្លែងណាទៅឲ្យខ្មោចខ្មោចខ្មោចជួបខ្មោចខ្ញុំអូយវិបអើយអានិជាស្អីទៅមិនចាំបាច់អសេះអស់ក៏អាចដើរទៅខ្លួនឯងបានដែរសត្វមួយនេះនៅឋាននរោមិនដូចជានៅឋានកដានោះទេមិននឹកថាខ្ញុំពីឆឹងស្លាប់តែនៅវ័យក្មេងចឹងសោះទេវតាពិតជាចំណែននឹងមនុស្សប្រកែកដូចជាខ្ញុំនេះឡមីងអ៊ីនេះខ្ញុំដែលសាតនាងសភាពទីនេះស្រស់ស្អាតណាស់មនុស្សជាឋាននរកអកិនិយាយទេរឿងមួយគឺខ្ញុំធ្វើអំពើល្អច្រើនមកដល់ឋានទេវតាសាច់បង
សាច់បងសាច់បងបាត់ចបងមែនសាច់បងនេះនេះលេងមិនអីទៅអស់ហើយលេងបងមិនអីទៅល្អខ្លាំងណាស់សាក់នឹងបកមាត់បងចាំមិនហ្នឹងមិនហើយនេះជាឋានទេវតាសាច់បងបងក៏ទស្សនារឿងភាគថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតមិនអីទេសាច់បងបងមិនមានតែម្នាក់ឯងទេសាច់ប្អូនកំណត់បងចាំងហាច់ណាស់ទីនេះគឺឋានសួគ៌មិនមែនជាឋាននរក18ជាន់ទេខែងថាពួកយើងជាមនុស្សដែលមានបុណ្យកុសលនៅនេះសាច់បងបងកំពុងតែហូបអីនឹងខ្ញុំឃ្លានណាស់តើអាចហូបបន្តិចបានទេណែអ្នកនាងអាហារឋានសួគ៌នេះពិតជាឆ្ងាញ់មែនអ្នកនាងជាអ្នកណាទៅខ្ញុំមិនស្គាល់នាងទេនាងមកពីណាសាច់បងបងភ្លេចខ្ញុំហើយឯងសាច់បងបងបានផឹកទឹកយាយមិនហើយមែនទេបងដូចជាប្រែជាមនុស្សម្នាក់ផ្សេងទៀតយ៉ាងអញ្ចឹងមិនអីទេខ្ញុំចង់គ្រឿងនិទានរបស់ពួកយើងប្រាប់បងចុះចាំថ្ងៃក្រោយខ្ញុំភ្លេចសាច់ច្បាស់រំដឹកខ្ញុំម្ដងទៀតបានទេខ្ញុំជាសិស្សល្អរបស់បងពេលដែលខ្ញុំនៅទៅបងទៅរៀនវិជ្ជាបច្ចុប្បន្នពុកខ្ញុំហើយមុននេះមិនយកប្រមាណបងបានចូលក្នុងសំណាក់អ្នកអង្គម្ចាស់កងធ្វើជាគ្រូពេទ្យខ្ញុំបានតារាជំនាញសួរសុខទុក្ខបងទៀតផងស្មានម្ដងថាបងត្រូវសាច់ច្បាស់ពីចាប់ខ្លួនប្រែតរនកម្មសួរចម្លើយឆ្ងាញ់ទាំងអស់ហ្នឹងតាមពិតនាងគឺជាតួសម្ដែងសាច់ច្បាស់នេះជាម្ហូបអីទៅឆុលខ្លាំងណាស់នេះគឺជាត្រីដុតសំបាក់នេះជារបស់អីទៅស្រាបៀរសាច់បងខ្ញុំមិនស្រួលខ្លួនខ្លាំងណាស់មិននេះនាងញ៉ាំផងផឹកផងនាងចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៀតសាច់បងខ្ញុំនៅទីនេះគ្មានកន្លែងណាទេបងត្រូវតែឲ្យខ្ញុំនៅផងតែបានបបោមរបស់នាងមិនក៏ហើមដល់ថ្នាក់នេះហើមហើយឯងអញ្ចឹងបានជារមោះហើយស្ពឹកទៀតពិបាកត្រាំខ្លាំងណាស់ប្រកាសជារបស់ដែលធ្វើឲ្យខ្ញុំឈលមិញនេះហើយនាងកំប៉ះអីនាងចូលមកចុះខ្ញុំយកថ្នាំលាបឲ្យនាងអរគុណសាច់បងខ្ញុំបានបដូរថ្មថ្មីអស់ទៅហើយអឺអាស៊ីវាឯងមកវិញហើយបានខ្ញុំទទួលជួសជុលគ្រឿងបន្លាស់មិនអីទេហើយថ្ងៃស្អែកលោកយកមកចុះណាខ្ញុំធ្វើឲ្យទាំងអស់បាយបាយ
គេជានរណាគេសំករំខ្ញុំមិនស្គាល់គេទេគាត់ស្គាល់ខ្ញុំគាត់ជាសិស្សច្បងរបស់ខ្ញុំគ្រាន់តែភ្លេចខ្ញុំប៉ុណ្ណោះគេនិយាយថាគេស្គាល់ឯងឯងស្គាល់គេខ្ញុំពិតជាមិនស្គាល់គេមែនសិស្សច្បងរបស់ដែលធ្វើខ្ញុំឆ្លក់មិញនេះខ្ញុំហូបបានតែមួយម៉ាត់ប៉ុណ្ណោះខ្ញុំឃ្លានណាស់ទីនេះមានអាហារហូបដែរទេបងសុវណ្ណបងធ្វើអាហារបន្តិចឲ្យគេញ៉ាំទៅនាងញ៉ាំហើយនាងឆាប់ត្រឡប់ទៅវិញទៅជារបស់ស្អីតែបែរជាភ្លឺយ៉ាងនេះនេះឯងចាញ់ទៅមិនក៏មិនប្រាប់អ្នកមីងឯងអញ្ចឹងគេបារម្ភខ្លាំងណាស់ដឹងទីអ្នកមីងសិស្សច្បងមកក៏បងមានអ្នកមីងម្នាក់នៅទីនេះអញ្ចឹងនាងនឹងគេគឺស្គាល់គ្នាតាំងពីពេលណាទៅពួកយើងស្គាល់គ្នាតាំងពីជាតិមុនម្ល៉េះជាតិមុនសិស្សច្បងណាស់យើងអាចចង់សាកមើលសុភៅសម្រាប់របស់ពួកយើងដែរទេនឹងអាសឺឯងទៅណាហ្នឹងឯងរត់ទៅផឹកស្រាបើចង់ផឹកស្រាទៅផឹកក្នុងហាងទៅមីងអាចឲ្យអាវិននៅកម្ដៅឯងបានណាខ្ញុំចង់ញ៉ាំសាច់អឹងយើងមកភោជនីយដ្ឋានអាហារឆ្នាំចាប់អារម្មណ៍នឹងសុខភាពណាស់ម្យ៉ាងទៀតឯងជាតកែតូចបើឲ្យភ្ញៀវឃើញឯងញ៉ាំអាហារមានជាតិក្តៅនោះគឺយ៉ាងម៉េចសាច់ច្បាស់អូបបោមាត់ក្ហមហ៎ណាមីងគេគឺគាត់គឺណាមីងរបស់បងឯងខ្ញុំមិនណែបានជួបគាត់ទេណែណែគេជាអ្នកណាតែគេអូគេជាមិត្តរបស់អាស៊ឺអូណែអង្គុយញ៉ាំទៅមកអះគាត់ល្បងកុំគួរសំអីអង្គុយទៅបងស៊ីវិនហេតុអីបងឲ្យពងមាន់ខទៅគេខ្ញុំប្រាប់ឯងចុះណាពងមាន់ខនេះគឺលក់មិនដាច់ពី3ថ្ងៃទៅហើយចូលជាតិខ្លាំងណាស់អាស៊ឺគេជាមិត្តភក្តិរបស់ឯងហីមិនមែនទេអឺមិននេះគេនិយាយថាពួកគេគឺស្គាល់តាំងពីជាតិមុនឯណោះដឹងទីខ្ញុំពិតជាបានជួបគេពេលដែលនៅតាមអាហារដ្ឋានមែនគេជាអ្នកថតកុនអូនមិនឃើញប្របោមាត់ក្ហមរបស់គេដូចជាទៅទៅត្រូវនឹងផ្ទះបាញ់រួចមិនបាញ់ចលុកដឹងខ្ញុំពិតជាទៅត្រូវនឹងផ្ទះបាញ់រួចមែនពួកយើងនិយាយស្ដីតិចយ៉ាងនេះក៏គេស្ដាប់ឮដែរមិនមែនហើយអ្នកទាំងអស់គ្នាមានតែទេតែអីទៅមាត់របស់ខ្ញុំនៅឈឺខ្លាំងណាស់ថ្នាំមួយនេះឲ្យតនាងលាបលើប្របោមាត់ទៅវាមិនអាចហើមទេអរគុណសិស្សច្បងបងនឹងញ៉ាំឆ្អែតហើយទៅវិញចុះអូគឺត្រូវតែបង្ហាញខ្លួននៅកន្លែងស្ដេចយមរាជហើយមែនទេគឺពួកគេស្គាល់គ្នានៅទីនោះថាមែនទេមន្ទីរពេទ្យសរសៃប្រសាអូស្រួលបានខ្ញុំគឺនិយាយពីមន្ទីរពេទ្យព្យាបាលសិស្សច្បងក្រែងពួកយើងទៅដល់ឋានទេវតាហើយហេតុអីត្រូវតែរកស្ដេចយមរាជទៀតបងកំដៅខ្ញុំទៅបានទេមិនបានទេអាស៊ឺមិនអាចទៅជាមួយនាងបានទេប្អូនស្រីនាងស្នាក់នៅឯណានាងប្រាប់ខ្ញុំមកខ្ញុំជូននាងទៅផ្ទះវិញខ្ញុំនៅឈីចៃឈីចៃក្រែងនោះជាស្រុកកំណើតរបស់បព្វបរោះយើងឯងនេះគឺដេតឌីគឺអ្វីតើខាងណែមិនក្មេងស្រីម្នាក់ស្រីយំហៅថាដេតឌីលៀងលៀងអើអញ្ចឹងយើងក៏ស្ដាប់ឮដែរលៀងលៀងយ៉ាងម៉េចហ្នឹងលៀងលៀងយ៉ាងម៉េចហ្នឹងយ៉ាងម៉េចយ៉ាងម៉េចហើយហាតាញ៉ាំអីខុសមែនទេគឺរលាកពោះវៀនថាមែនទេសិស្សបងឆាប់ជួយស្ទង់ជីបចោលគេផាំងតៃកំប៉ាខ្ញុំឈឺខ្លាំងអូហើយមិនកបាត់នេះចាហ៎បើជូនគេទៅទីពេទ្យទៅអីអត់ខ្ញុំមកមេកុំខ្លាចអត់ទេ
អូខ្ញុំចាំបាច់ពោះខ្លាំងពេកខ្ចាស់ផ្ដំពេញពោះមិនអាចប៉ាបានចរន្តឈាមរាំងស្ទះជីកចោះខ្សោយប្អូនស្រីមិនដាច់របស់អញទេឡើងច្រាំងអណ្ដាតសេចក្ដីបងឆាប់ប៉ិនិតតែគួរតែអការៈរលាកពោះវៀនគឺជាស្អីទៅមែនហើយគឺរលាកខ្នែងពោះវៀនត្រូវបញ្ជូនទៅមន្ទីរពេទ្យភ្លាមគឺអ្វីទៅបងចាប់ជាបានហើយប្រាក្រត់ត្រសក់ផ្អែមតាំងគួយស្បែកពោះយកមកដាំទឹកផឹកមិនចាំអីទេឆាប់យកទៅមន្ទីរពេទ្យទៅអមបាជួយអាចទៅមន្ទីរពេទ្យក្រោកឡើងក្រោកឡើងគិតយ៉ាងម៉េចអូយនឹងគិតយ៉ាងម៉េចទៀតមានអាចជន់ទៅមន្ទីរពេទ្យលោកចាំជន់មកបាត់កាឈឺចាប់អង្គសិនតើអើត្រាំចូលចាំអើត្រាំតិចតែណាត្រាំតិចត្រាំតិចត្រាំតិចណាត្រាំតិចត្រាំតិចទៅអាសើហត់ណាខ្ញុំមិនចេះទេអញចេះឯងទៅទៅឯងអាចធ្វើបានខ្ញុំមិនចេះទេអាសើអញអាចចាំបានខ្ញុំមិនចេះមែនអ្នកទាំងអស់គ្នាជួយបង្ខំខ្ញុំទៅខ្ញុំមិនចេះទេទុកឲ្យខ្ញុំធ្វើចាឡាខ្ញុំជួយនាងណាអើឈប់ឈប់សម្រាប់មេរោគសិនប្អូនស្រីនៅឆេទៀតណាទេអត់ឆេឆេទេអើល្អខ្លាំងណាស់ពេលនេះទាំងអស់គ្នាអញនឹងគេតែបណិតមិនបានអញមកជុលមកខ្ញុំអញមកជុលមកខ្ញុំអញអមនេះចាច់បងនេះជាបន្ទប់ដេករបស់បងឯងនាងមកគ្នានៅទីនេះទីអញ្ចឹងខ្ញុំប្រាប់នាងថាខ្ញុំមិនជាសិស្សច្បងរបស់នាងនោះទេកន្លែងពួកយើងនេះក៏គ្មានស្ដេចយមរាជត្រឹកគីម៉ឹងអីដែរបើសិនជានាងចង់វឹកហាត់សម្ដែងរបស់នាងខ្ញុំបានឃើញនាងពេញបញ្ញប់ហើយនាងសម្ដែងមនុស្សបុរាណបានល្អអូខេហើយនេះហើយសូមនាងចេញទៅសិស្សច្បងហាត់អីមិននេះបងមិនជួយចាំជិលឲ្យបងស្រីសិស្សច្បងនណាជាសិស្សច្បងរបស់នាងទៅសិស្សច្បងនោះគឺជាបងលីសាចិនលីសាចិនណាស់នាងបាននាងចង់និយាយកុហកក៏មិនអាចរើសយកឈ្មោះជាក់ស្ដែងមកយ៉ាងនេះដែរកំពីឆ្នាំរកជាតិនេះបងសរសេរនៅពេលណាទៅនេះមិនខ្ញុំសរសេរទេគឺដូនតារបស់ខ្ញុំសរសេរបងនិយាយថាលីសាចិនជាដូនតារបស់បងឯងមិនមែនជាកូនចៅផ្ទាល់នោះទេសាច់បងតើប៉ានេះជាឆ្នាំទីប្រមាណនៃរាជការមហាមេងតើរាជការមហាមេងស្អីទៅឆ្នាំនេះគឺឆ្នាំ2020ឆ្នាំរាជការមេងរលីបាត់ទៅហើយ
សាច់បងពេលនេះមិនអាចនិយាយផ្ដេសផ្ដាសបានទេអាចត្រូវគេកាត់ក្បាលបានທາງសុងយានមីងឆេងមហាមេឃមារលី300ឆ្នាំមកហើយណាហើយនៅមានទៀតនៅទីនេះមិនជាប្រទេសចិនទីនេះគឺសិង្ហបុរីឲ្យរបស់មកខ្ញុំវិញសុំនេះឆេងទៅទៅទៅសាច់បងសាច់បងសាច់បងតាបងខ្លាចអង្គរអាមាសមកចាប់បងអាចនាំទឹកដល់ខ្ញុំមែនទេខ្ញុំមិនខ្លាចទេសាច់បងសាច់បងមកខ្ញុំចាប់តែសាច់បងអីលែងឈឺហើយចាប់ដាតែពួកគេកំពុងចាំពួកយើងហើយអេអ្នកនាងអ្នកនាងឈប់សិនឈប់ឡើងឈប់ឡើងអ្នកនាងអ្នកនាងឈប់សិនឈប់ឡើងឈប់ឡើងអ្នកនាងអ្នកនាងឈប់សិននាងជារះរបស់មហាមិញមែនទេពួកនាងក៏ត្រូវតែចាំបានដែរពេលនេះឆាប់ឡើងទៅលើឡើងឆាប់ឡើងឡានឆាប់ឡើងឡានទៅអ្នកនាងឆាប់ឡើងអ្នកនាងមិនក៏ឈរនៅទីនោះទៀតអញ្ចឹងឆាប់មកអង្គុយមកឡានបើកចេញទៅហើយឆាប់ឡើងប្រយ័ត្នផងណាអង្គុយឲ្យស្រួលទៅអ្នកបងនេះជាឋាននរកអីសំវរគេសម្រាប់ហើយនាងត្រូវសម្ដែងទៀតដូចជាមិនដាច់ឃើញនាងទេអ្នកណាហើយនាងមកចូលទៅក្នុងក្រុមរបស់ពួកយើងពួកបងប្រាប់ខ្ញុំសិនមកតើនេះជាឋាននរកឬឋានសួគ៌ទៅទីនេះប្រកាសជាសិង្ហបុរីហើយសិង្ហអីទៅសិង្ហកាពួរសិង្ហកាពួរអញ្ចឹងប៉ានេះគឺឆ្នាំទៅប្រហែលទៅឆ្នាំ2020ណា2020ប៉ានេះប៉ាជាមិនមែនមហាមែងមែននេះឆាប់សិនឆាប់សិននៅទីនេះចម្លែកណាស់សាំងសុងឡើងយ៉ាងម៉េចបានទៅនោះជាចិនជាតិហ្វាននេះហេតុអីក៏អ្វីដែលបានលើនឹងបានឃើញនេះដូចជាអ្វីដែលគេក៏ត្រាដល់ក្នុងដំណើរកំសាន្តរបស់អាម៉ាត់សាំងប៉ាយ៉ាងនេះអញ្ចឹងThank you.
ាំងនេះជាសត្វចម្លែកអ្វីដែរទេអរមួយខ្ញុំមិនដឹងមហាសមុទ្រខាងណាហើយឯងយាយយាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូរទស្សន៍ច្រើនប្រភេទទៀតនេះចាំមួយទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ឌីជីថលអេកស្តែសេវាឈានមុខគេនៅកម្ពុជា